ថ្ងៃនេះធ្វើតាមការសំណូមពររបស់ជាងពីរោងចក្រគាត់ចង់ដឹងពីការផ្ងាម៉ាស៊ីនកុំឲ្យវាជាប់ឡុកពេលដែលយើងចង់ធ្វើតេស្តកធរាយកាត់អីឲ្យក្បាលម៉ាស៊ីនដើរចង់ដឹងកធរាយពេលយើងសេរីទៅលោតស្រួលមិនស្រួលពេលផ្ងាម៉ាស៊ីនទៅម៉ាស៊ីនវាចេះជាប់ឡុកហើយក៏រកវិធីដោះអត់ឃើញឥឡូវមានវិធីដោះគឺចូលទៅលេខអឺ66ចុច P ឲ្យជាប់ចុច P ឲ្យជាប់មកយើងរកលេខ66លេខ66ឃើញលេខ1យើងកែដាក់លេខ0កែដាក់លេខ0មកហើយយើងចុច P ចុចឲ្យមានលក្ខណៈហើកថយក្រោយមកអស់ហ្នឹងហើយហើយយើងជន់សាកមើលតើម៉ាស៊ីនវាដើរអត់ហ្នឹងហើយកាលណាម៉ាស៊ីនជន់ដើរយើងស្រួលមើលពីលក្ខណៈតង់ម៉ាស៊ីនដែលយើងសេរីហ្នឹងវាស្រួលស្រួលហើយវាមានលក្ខណៈអីខ្លះហ្នឹងហើយហ្នឹងហើយមានតែប៉ុណ្្នឹងឯងជាងហ្នឹងហើយអរគុណច្រើនជាងដែលសួរនាំ។